តាក់ស៊ីអាកាសអាឡឺម៉ង់សម្លេងស្ងាត់ប្រើចរន្តអគ្គិសនីនឹងហោះនៅឆ្នាំ2022ប្រេងម៉ាស៊ីន Morrison ជាប្រេងម៉ាស៊ីនល្អផ្ដាច់គេលំដាប់ថ្នាក់ពិភពលោកយោងតាមប្រភពពីគេហទំព័រ Electric បានឲ្យដឹងថានៅក្នុងប្រទេសអាឡឺម៉ង់ក្រៅពីយានអគ្គិសនីដឹកអ្នកដំណើរតាមអាកាសដូចជា Volocopter និង Lilium នៅមានគម្រោងទើបបង្កើតថ្មីមួយទៀតឈ្មោះថា E.SAT ដែលកំពុងធ្វើការផលិតយានហោះខ្នាតតូចកូនកាត់ប្រើចរន្តអគ្គិសនីគម្រោងនេះមានអ្នកជំនាញ50នាក់ធ្វើកិច្ចការផ្នែកវិស្វកម្មដើម្បីផលិតយានហោះដែលមានស្លាបជាប់មិនអាចបត់បានហើយគម្រោងនេះផ្គុំបញ្ចូលគ្នាដោយបច្ចេកវិទ្យាយានយន្តប្រើចរន្តអគ្គិសនី EV និងបច្ចេកវិទ្យាហោះហើរយានហោះដ៏តូចច្រឡឹងនេះមានម៉ាស៊ីនប្រើថាមពលអគ្គិសនីកូនកាត់ Electro Hybrid ដោយឡែកស្លាបស្ដើងរៀងដោយប្រអប់របស់វាគឺដើម្បីទប់ទល់នឹងចលនា Dynamic បោកបក់របស់ខ្យល់ Aerodynamic នៅកម្ពស់ទាបវាអាចហោះក្នុងល្បឿនលឿនជាង300គីឡូម៉ែត្រក្នុង1ម៉ោងនឹងធ្វើការហោះហើរបានរយៈចម្ងាយ1000គីឡូម៉ែត្រវាត្រូវការចម្ងាយរត់លើដីមុនហោះប្រហែល400ម៉ែត្រលក្ខណៈពិសេសរបស់តាក់ស៊ីអាកាសនេះគឺសម្លេងស្ងាត់សំឡេងរំខានពេលហោះឡើងមានត្រឹមតែ 65dBA គឺឮប្រហែលសំឡេងភោជនីយដ្ឋានមួយប៉ុណ្ណោះហើយនឹងគ្មានឮសំឡេងរំខានតែម្ដងនៅចម្ងាយពី100ទៅ300ម៉ែត្រពីវាម៉ូដែលគំរូរបស់វាត្រូវបានគេដាក់បង្ហាញក្នុងពិធីតាំងពិព័រណ៍អាកាសនៅទីក្រុងប៉ារីសនាយកផ្នែកដំណើរការរបស់ក្រុមហ៊ុន MTU Aero Engine លោក Lars Wagner បានឲ្យដឹងថាគម្រោងតាក់ស៊ីអាកាសសំឡេងស្ងាត់ Silent Air Taxiឬហៅកាត់ថាសាតនេះមានភាគរយខ្ពស់នឹងខ្លាចជាការពិតហើយនឹងត្រូវហោះសារល្បងលើកដំបូងនៅឆ្នាំ2020 Prototype គំរូរបស់តាក់ស៊ីអាកាស E.SAT នេះត្រូវបានស្រាវជ្រាវនិងដំណើរការផលិតអស់រយៈពេលជាង4ឆ្នាំមកហើយហើយទទួលបានកម្មសិទ្ធិបតង់ជាច្រើនប្រភេទតាក់ស៊ីអាកាសសំឡេងស្ងាត់ដែលមានកង្ហារសងខាងមួយគូនេះអាចដាក់មនុស្សបាន5នាក់ក្នុងនោះរួមមានអ្នកដំណើរ4នាក់និងអ្នកបើកបរម្នាក់ប៉ុន្តែចំពោះតាក់ស៊ីអាកាសសាតសេរីដំបងនៅមិនទាន់អាចហោះដោយស្វ័យប្រវត្តិបានទេក្រុមអ្នកផលិតបង្ហាញថាអនាគតវាអាចនឹងមានសមត្ថភាពហោះដោយស្វ័យប្រវត្តិតាក់ស៊ីសាតនេះនឹងហោះជាផ្លូវការនៅឆ្នាំ2022ហើយនឹងបម្រើសេវាតាក់ស៊ីនៅទ្វីបអឺរ៉ុបនៅឆ្នាំ2024ដោយមានច្បាប់អនុញ្ញាតពីអាជ្ញាធរអឺរ៉ុបសម្រាប់សុវត្ថិភាពហោះហើរ EASA ក្រសួងដឹកជញ្ជូនអាល្លឺម៉ង់ធានាផ្គត់ផ្គង់ថវិកា4លានយូរ៉ូដើម្បីពង្រីកគម្រោងនេះនិងថវិកាចំនួន 12.7 លានយូរ៉ូបន្ថែមទៀតសម្រាប់អភិវឌ្ឍប្រលានយន្តហោះអហែនមែស្របាក់ដើម្បីសម្រួលដល់ការធ្វើតេស្តហោះសាកល្បងរបស់តាក់ស៊ីហោះ E.SAT នេះ